រដ្ឋបាលក្រុងភ្នំពេញកំពុងតែក្រុងសាងសង់រោងចក្រផលិតទឹកស្អាតនៅស្ទឹងប្រៃថ្នោតបងប្អូនជាទីគោរពរាប់អានទឹកស្អាតនិងរោងចក្រទឹកស្អាតនឹងមានការផុសឡើងនៅជិតស្ទឹងប្រៃថ្នោតដើម្បីផលិតទឹកស្អាតចែកចាយនៅក្នុងប្រទេសនិងចេញក្រៅប្រទេសដែលនៅក្នុងគម្រោងដ៏ល្អនេះផងដែរគឺកំពុងតែចាប់ផ្ដើមរៀបចំសាងសង់នៅក្នុងគម្រោងរង្វង់ទឹកប្រាក់មួយចំនួន ដែលការប្រើប្រាស់នឹងគឺជាលក្ខណៈធំដុំតែម្ដងរដ្ឋបាលរាជធានីភ្នំពេញក្រុងនឹងសាងសង់រោងចក្រផលិតទឹកស្អាតថ្មីមួយដើម្បីឆ្លើយតបទៅនឹងតម្រូវការទឹកស្អាតដែលកើតមានឡើងនៅបំពេញតម្រូវការនៅក្នុងតំបន់ដោយក្រុងមួយចំនួនគឺមិនទាន់មានទឹកស្អាតសម្រាប់ប្រើប្រាស់នៅឡើយទេហើយអភិបាលរាជធានីភ្នំពេញលោកអភិបាលឃុំស្រេងលោកបានបើកកិច្ចប្រជុំជាមួយនឹងលោកលូ ណាសូអគ្គនាយករដ្ឋកតទឹកស្វាយ័នក្រុងភ្នំពេញកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅនឹងបានស្នើឲ្យរដ្ឋកតទឹកស្វាយ័នក្រុងភ្នំពេញពិចារណាចំពោះការសាងសង់រោងចក្រផលិតទឹកស្អាតថ្មីមួយកន្លែងទៀតដែលនៅលើស្ទឹងប្រៃថ្នោតភាគខាងលិចនៃរាជធានីភ្នំពេញដើម្បីបង្កើននូវការផ្គត់ផ្គង់ទឹកស្អាតដល់ខណ្ឌចំនួន3នៅជ័យរាជធានីភ្នំពេញដែលបច្ចុប្បន្ន មិនទាន់មានទឹកស្អាតសម្រាប់ប្រើប្រាស់នៅឡើយលោកអភិបាលលោកក៏បានបន្តទៀតថាចង់ឲ្យរដ្ឋកតទឹកស្វាយ័តក្រុងភ្នំពេញបង្កើតរោងចក្រផលិតទឹកស្អាតមួយថ្មីទៀតនៅសណ្ដនៃស្ទឹងប្រៃថ្នោតពោលគឺយកទឹកស្អាតយកពីស្ទឹងប្រៃថ្នោតមកផលិតគឺជាទឹកស្អាតដើម្បីផ្គត់ផ្គង់ឲ្យដល់ពលរដ្ឋនៅខណ្ឌកំបូលដង្កោនិងខេត្តពោធិ៍សាត់ថែមទៀតផង រដ្ឋកតទឹកស្វាយ័តក្រុងភ្នំពេញកាលពីពេលថ្មីៗនេះក៏បានបង្ហាញផែនការនៅក្នុងការបង្កើតនៅក្នុងទឹកស្អាតបន្ថែមចំនួន 30,000 ម៉ែត្រគូបសម្រាប់ក្រុងតាក្មៅខេត្តកណ្ដាលត្រឹមឆ្នាំ2024និង 60,000 ម៉ែត្រគូបត្រឹមឆ្នាំ2030និងបច្ចុប្បន្នគឺតម្រូវការទឹកស្អាតនៅរាជធានីភ្នំពេញនិងក្រុងតាក្មៅមានបរិមាណជាង 70,000 ម៉ែត្រគូប ខណៈដែលការផលិតទឹកស្អាតពីរដ្ឋកតទឹកស្វាយ័តក្រុងភ្នំពេញមានបរិមាណតែជាង 60,000 ម៉ែត្រគូបតែប៉ុណ្ណោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like